សួស្តីមិត្តភក្តិទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំមានវីដេអូមួយនិយាយអំពីការបង្កើតជារូបភពហើយនិងកងរង្វង់ភពអញ្ចឹងដើម្បីយើងបង្កើតវាបានទីមួយយើងត្រូវចូលក្នុងtoolbar មួយគឺ file មកយើងចុចពាក្យថា new ហើយយើងបន្តទៀតគឺយើងបង្កើតក្តារ4ជ្រុងដូចជាក្តារមួយនេះអញ្ចឹងក្តារមួយនេះគឺក្តារប្រភេទ15 សង់ទីម៉ែត្រគុណនឹង15 សង់ទីម៉ែត្រហើយ resolution របស់វាគឺ300មកយើងចុចពាក្យ create នឹងមកអញ្ចឹងនៅពេលដែលយើងចុចពាក្យ create នឹងរួចហើយយើងចូលកន្លែងនេះយើងដូរពណ៌តែយើងចង់បានភពនឹងមានលក្ខណៈពណ៌យ៉ាងដូចម្ដេចអញ្ចឹងបើសិនជាខ្ញុំចង់បានភពនោះមានគួររឿងវាតងខ្ចីជាមួយនឹងពណ៌សអញ្ចឹងនៅពេលដែលយើងធ្វើបែបហ្នឹងហើយគឺយើងចូលទៅកន្លែងពាក្យថា filter យើងចូលពាក្យ filter មកយើងយកពាក្យថា render ដល់មកយើងយកពាក្យថា cloud នេះយកពាក្យ cloud នេះយើងចុចលើពាក្យ cloud ទៅវានឹងចេញបែបនេះអញ្ចឹងនៅពេលដែលយើងចេញបែបនេះហើយយើងចូលពាក្យថា filter ម្ដងទៀតយើងយកពាក្យ distort អញ្ចឹង distort ហ្នឹងមកយើងយកពាក្យថានេះ spiral យើងយកពាក្យ spiral ហ្នឹងមកហើយវាមានយើងយកទាញវាបាន 100% បន្តមកទៀតគឺយើងចុច OK អញ្ចឹងនៅពេលដែលយើងចុច OK រួចហើយយើងយកពាក្យថា ellipse នៅខាងក្រោមមក move tool យើងយកពាក្យ ellipse ហ្នឹងមកយើងដាក់ចំជ្រុងខាងលើឆ្វេងហើយយើងទាញមកខាងស្ដាំទាញមកជ្រុងខាងស្ដាំនៅពេលដែលយើងទាញបែបនេះហើយយើងប្រឡែងម៉ៅអញ្ចឹងនៅពេលដែលយើងប្រឡែងម៉ៅរួចហើយគឺយើងចុចម៉ៅស្ដាំយើងចុចម៉ៅស្ដាំយកពាក្យថា filter នេះ filter យើងចុចមកនៅកន្លែង filter នេះកន្លែង filter មួយនេះគឺយើងយក40 pixel យើងយក40 pixel តោះមកយើងចុច OK ហើយបន្តមកទៀតគឺយើងចុចម៉ៅស្ដាំលើវាទៀតយើងយក select inverse យកពាក្យ select ហើយនឹងយកពាក្យថា inverse អញ្ចឹងនៅពេលហ្នឹងនៅក្នុងផ្ទៃ background របស់យើងវាមានផ្ទៃ background នេះវាជាប់សញ្ញាសោយើងដោះសោចេញយើងចុចលើវាមួយទៅវាដោះសោបន្តមកយើងចុច key មួយគឺហៅថា key delete ដើម្បីលុបលេខខាងចេញដល់ពេលដែលយើងចុច key delete ហើយវានឹងចេញបែបនេះយើងចុចពាក្យថា move tool ណាចុចពាក្យថា move tool បន្តទៀតយើងរុញវាតិចមកវាចូលចឹងមកដល់មកយើងចុចឲ្យវាមើលទៅវាមានលក្ខណៈថាជារង្វង់4ជ្រុងមកយើងចុច move tool ចុច apply ដែរហើយបន្តមកទៀតគឺយើងចុចកន្លែងបង្កើត background ថ្មីមួយទៀតហើយយើងចុចពាក្យថា new តោះមកយើងយកប្រភេទក្តារ15គុណនឹង15 សង់ទីម៉ែត្រហើយនឹង resolution 300ដូចគ្នាដដែលបន្តមកទៀតគឺយើងចុចពាក្យថា filter យើងយកពាក្យថា render ពាក្យយក render រួចហើយយកពាក្យ cloud នឹងទៀតហើយពេលដែលយើងយកពាក្យ cloud រួចហើយយើងចុចពាក្យថា filter ដដែលហើយយើងយក distort ពាក្យ distort មកយើងយកពាក្យថា swirl ហើយយើងចុចលើវាមកហើយយើងទាញវាឲ្យបាន999ដល់មកយើងចុច OK ហើយវាមានលក្ខណៈបែបនេះបន្តមកទៀតគឺយើងចុចដោះសោវាចុចម៉ៅឆ្វេងដោះសោបន្តមកទៀតគឺយើងយកពាក្យថា
ទៀតគឺយើងយកពាក្យថា delete ហើយយើងយក mouse ដាក់នៅត្រង់ជ្រុងខាងឆ្វេងខាងលើខាងឆ្វេងទាញវាមកជ្រុងខាងស្ដាំពេលជិះចេញជ្រុងខាងស្ដាំយើងចុច mouse ឆ្វេងmouse ស្ដាំយក filter 40% រួចយើងយកពាក្យថា invert ហើយយើងចុចពាក្យថា delete ចុច key delete ពេលចុច key delete ហើយយើងចុច control D ហើយដោះ select ហើយយើងរួចវាតិចមកចុចស្ងាត់ text បន្តមកទៀតគឺយើងចុចពាក្យថា delete elip ដដែលហើយយើងចូលដាក់ចំចំណុចកណ្ដាលដល់មកយើងចុច alt ឲ្យជាប់ហើយយើង scroll វាឲ្យវាល្មមដល់ពេលដែលយើង scroll វាល្មមរួចហើយចុចមកស្ដាំយក filter ហើយយើងយកតែ30% 30 pixel ចុច OK ដល់មកយើងចុចពាក្យថា delete ចឹងដល់ពេលដែលវាចេញដូចនេះហើយយើងចុច control D ដើម្បីដោះដល់ពេលដែលយើងដោះរួចហើយយើងចូលទៅបង្កើត background ថ្មីមួយទៀតចុចពាក្យ new រួចហើយយើងយកប្រភេទกระดาษមួយនេះគឺអាហ្នឹងគេថាប្រភេទกระดาษ A4 29.7 សង់ទីម៉ែត្រហើយនិង21សង់ទីម៉ែត្រ resolution វា300ដូចគ្នាដល់មកយើងយកពាក្យថា grid បន្តទៀតយើងទាញរង្វង់ដែលមានរាងដូចជាភពនេះរង្វង់ភពនេះយកទៅដាក់លើផ្ទៃហ្នឹងបន្តទៀតគឺយើងចាប់ផ្ដើមធ្វើអានេះឲ្យវាមានលក្ខណៈដូចជា 3D ហើយកងរង្វង់នេះគឺមានលក្ខណៈ 3D អញ្ចឹងពេលយើងចុចបែបនេះហើយនេះយើងចុចសញ្ញានេះមួយនេះដល់មកយើងសេរីវារុញមកក្រោមរុញមកក្រោមទៅមកដល់ពេលដែលយើងរុញមកក្រោមអញ្ចឹងមើលទៅវាមានលក្ខណៈបែបហ្នឹងវាហើយយើងអាចចុចសញ្ញា text បន្តមកទៀតយើងអាចចុចមកស្ដាំចុចរួចហើយចុចមកស្ដាំយើងយកពាក្យថា flip vertical ចុចលើពាក្យថា flip vertical អញ្ចឹងវានឹងមានលក្ខណៈបែបនេះអញ្ចឹងនៅពេលដែលវាមានលក្ខណៈបែបនេះហើយយើងចុចវាទាញទៅដាក់នៅលើកន្លែងនេះប៉ុន្តែដោយសារតែកងរង្វង់មានលក្ខណៈដូចគ្នាយើងយកវាចេញយើងបង្កើតកងរង្វង់សាថ្មីហើយយើងចុចលើពាក្យថា render ដដែលយើងចុចលើពួរឡើយនេះយើងដាក់ពួរផ្សេងដាក់ពួរអូខេហើយយកពាក្យ filter យកពាក្យ filter រួចយកពាក្យ render បន្តមកទៀតយកពាក្យថា cloud ជាបែបនេះរួចហើយយក filter យក distort ហើយយកពាក្យថា 12 យក 99 degree មកបន្តមកទៀតចុច OK ទៀតគឺយើងយកពាក្យថា elip ចុចទៅជើងឆ្វេងទាញមកជ្រុងខាងស្ដាំខាងក្រោមលេងចុចមកស្ដាំយក filter យក size ដាក់40 pixel បន្តមកទៀតចុចមកស្ដាំយក select invert ហើយចុចពាក្យថា delete បន្តទៀតចុច control D ដើម្បីដោះ select
vì bệnh nhân rồi hỏi như chạy tiệt Philip đã ở trong cho cái đá và mới nhưng chạy này ở chỗ chạy xì chạy là chỗ mà chạy là chỗ vì hỏi thì vô tiệt thá Peter hay dùng vô 30 pixel hay chưa ok và mới nhưng chạy khi deleteពេលចេញបែបនេះហើយយើងចុច control D ដើម្បីដាក់ select ពេលដាក់ select នេះហើយគឺយើងចាប់ផ្ដើមធ្វើឲ្យវាមានលក្ខណៈដូចជាដើម្បីធ្វើឲ្យមានលក្ខណៈដូចជាលក្ខណៈ CV យើងចូលទៅកន្លែងនេះបន្តមកទៀតគឺយើងចុចក្រោមតិចមកអានេះទីនឹងលើតិចទៅមកយើងចុចសញ្ញា tick នេះមកទៅទៀតយើងtick មកចុចមកស្ដាំយើងយកពាក្យថា flip vertical ដល់មកគឺមានលក្ខណៈបែបនេះអូខេចុចសញ្ញា tick មកយើងទាញវាយកទៅដាក់នៅកន្លែងក្រោមថ្មីហ្នឹងកន្លែងនេះយើងអាចសេរីបានធំមកចឹងពេលយើងសេរីធំហើយវងភពរបស់យើងសេរីឲ្យវាតូចវាតូចចឹងមកតូចទៀតមកហើយចុចសញ្ញា tick មកកងវងរបស់យើងមានទីមកនៅពេលយើងទីមកនេះហើយយើងសញ្ញា tick មួយរួចនៅកន្លែងពាក្យថា fit នេះ fill យើងចុចដើម្បីបន្ថយពន្លឺរបស់វាអញ្ចឹងយើងចុចដកវាមកបាត់ចឹងប៉ុណ្ណឹងមកឲ្យមើលឃើញរឿងវាព្រាប៉ុណ្ណឹងហើយយើងអាចសេរីវាចុចមកយើងសេរីវាចំប្រឡោះកដាលចឹងនៅពេលដែលយើងសេរីវាចំប្រឡោះកដាលហើយយើងអាចប្រើ tool pen tool នៅកន្លែង pen tool នឹងមកយើងចុចវាចឹងហើយយើងចុចតែប៉ុណ្ណឹងបានហើយប៉ុណ្ណឹងមកយកកន្លែងនេះមកពេលរបស់មកទៀតគឺយើងចូលចុចយក pen tool មួយទៀតគឺមានសញ្ញាផបមានសញ្ញាបូក tool មួយដែលមានសញ្ញាបូកគេថា add enter point tool ណា add enter point tool ហើយយើងចុចលើមួយមកអញ្ចឹង tool ហ្នឹងគឺមានសញ្ញាបូកហើយយើងចុចចំលើកណ្ដាលមកបន្ទាប់មកយើងចុចមកឆ្វេងចុចទីហើយយកមួយទៀតគឺយើងចុចខាងនេះមកឆ្វេងចុចទាញវាមើលឲ្យវារាងកោងវាជាលក្ខណៈរង្វង់បន្តមកទៀតគឺយើងចុចមកស្ដាំយើងយកពាក្យថា make selection អញ្ចឹងកន្លែងនេះយើងអាចដាក់5អាចដាក់6ក៏បានដែរប៉ុន្តែនៅក្នុងនេះយើងដាក់តែ5ទេបន្តមកទៀតគឺយើងចុចពាក្យថា OK នៅពេលដែលលោតសញ្ញាបែបនេះហើយគឺយើងចុច key មួយគឺ key delete តោះមកយើងចុច control D ដើម្បីដាក់ select ហើយកន្លែងកងរង្វង់របស់យើងមើលងឹតយើងបន្ថែមចុចកន្លែងពីរឿងនេះមកតមកទៀតគឺយើងទាញវាទៅខាងស្ដាំឲ្យបាន 100% អញ្ចឹងនៅផ្នែកនេះគឺរបស់យើងមានលក្ខណៈមួយដូចកងរង្វង់ព័ទ្ធជុំវិញមើលទៅស្អាតតែន
ចឹងវីដេអូរបស់ខ្ញុំដែលនិយាយអំពីការធ្វើកងវងភពជាមួយនឹងភពហ្នឹងសូមបញ្ចប់តែប៉ុណ្ណាចឹងបើសិនជាបងប្អូនមានចម្ងល់ចឹងអាច comment នៅខាងក្រោម YouTube របស់ខ្ញុំបានដើម្បីមកបកស្រាយបន្ថែមចឹងសូមកុំភ្លេចចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗ